រដ្ឋាភិបាលដឹកនាំដោយគណបក្សប្រជាជនកម្ពុជាបានបន្តតែងតាំងរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការបន្ថែមទៀតនៅក្នុងក្រសួងមួយចំនួនគណៈអ្នកតាមដានបង្ហាញក្តីបារម្ភថាការតែងតាំងមន្ត្រីដ៏ច្រើនបែបនេះកាន់តែជំរុញឲ្យមានអំពើពុករលួយនៅក្នុងស្ថាប័នរដ្ឋហើយបង្កើនការចំណាយថវិកាជាតិនៅក្នុងព្រឹត្តិការណ៍ចុះថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2018លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើតែងតាំងរដ្ឋលេខាធិការ4រូបនិងអនុរដ្ឋលេខាធិការ5រូបបន្ថែមទៀតនៅក្នុងក្រសួងមហាផ្ទៃគណៈក្រសួងមួយនេះមានរដ្ឋលេខាធិការចំនួន18នាក់និងអនុរដ្ឋលេខាធិការចំនួន32នាក់រួចមកហើយនៅក្នុងព្រឹត្តិការណ៍ដាច់ដោយឡែកមួយទៀតចុះថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2018ដដែលនេះរដ្ឋាភិបាលក៏បានស្នើតែងតាំងរដ្ឋលេខាធិការ7រូបនិងអនុរដ្ឋលេខាធិការ10រូបបន្ថែមទៀតនៅក្នុងក្រសួងព័ត៌មានផងដែរគណៈក្រសួងមួយនេះមានរដ្ឋលេខាធិការ8នាក់និងអនុរដ្ឋលេខាធិការ25នាក់រួចមកហើយនោះបើទោះបីជាធ្លាប់បានប្រកាសអំពីការធ្វើកំណែទម្រង់ក្បាលម៉ាស៊ីនដឹកនាំគណៈរដ្ឋមន្ត្រីថ្មីក៏ដោយប៉ុន្តែរដ្ឋាភិបាលអាណត្តិទី6នេះនៅតែរក្សាទុកសមាជិករដ្ឋមន្ត្រីដដែលហើយបានពង្រីកចំនួនរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការកាន់តែធំជាងមុនចាប់តាំងពីបង្កើតរដ្ឋាភិបាលថ្មីក្រោយការបោះឆ្នោតកាលពីខែកក្កដាកន្លងមកលោកហ៊ុនសែនបានស្នើតែងតាំងអនុរដ្ឋលេខាធិការដល់ទៅ391នាក់និងរដ្ឋលេខាធិការចំនួន241នាក់រួចមកហើយនៅតាមក្រសួងនិងស្ថាប័ននានាអតីតអ្នកតំណាងរាស្ត្រគណបក្សសង្គ្រោះជាតិលោកអ៊ូចាន់រតន៍រីកុនថាការតែងតាំងមន្ត្រីក្នុងជួររដ្ឋាភិបាលច្រើនពេកគឺនាំឲ្យខាតបង់ថវិកាជាតិគណៈប្រសិទ្ធភាពការងារក៏មិនសូវមានលោកថាការតែងតាំងមន្ត្រីកន្លងមកគឺធ្វើឡើងតាមខ្សែបកនិងមិនដែលយកអ្នកមានជំនាញនិងសមត្ថភាពពិតប្រាកដនោះឡើយគេនៅថាអ្នកណាតាមបកអ្នកនឹងទទួលបានការងារអ្នកណាតាមចង្វាយនឹងចង្វាយត្រូវទៅរកការងារឲ្យហើយអញ្ចឹងទៅត្រូវការតែងតាំងដើម្បីជាគុណបំណាច់សម្រាប់បុគ្គលមួយចំនួនដែលនៅក្បែរអ្នកដឹកនាំនោះឲ្យប្រខំបំពេញតួនាទីដើម្បីបកនឹងអានឹងត្រូវបានទទួលការងារនឹងហើយបានទទួលតំណែងផ្សេងៗដែលត្រូវបកនឹងត្រូវដឹងគុណគេនោះហើយទីទីបុគ្គលដែលពាក់ព័ន្ធនឹងខ្សែសាច់ញាតិខ្សែស្រឡាយអញ្ចឹងទៅអានឹងបកសិទ្ធិមានចិត្តតែងតាំងបន្ថែមអញ្ចឹងរដ្ឋកម្មបកកម្មរដ្ឋាភិបាលហើយហើយមានសិទ្ធិតែងតាំងអញ្ចឹងដែរប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យបានមើលឃើញផងដែរថាការតែងតាំងមន្ត្រីជាបន្តបន្ទាប់គឺមានចំនួនច្រើនពេកនិងមិនសូវចាំបាច់នោះទេលោកក៏បង្ហាញក្តីព្រួយបារម្ភផងដែរដោយថាវាកាន់តែធ្វើឲ្យស្ថាប័នរដ្ឋមានអំពើពុករលួយគណៈរដ្ឋាភិបាលថ្មីមានបាក់តែមួយគ្រប់គ្រងហើយយើងឃើញថាការតែងតាំងមន្ត្រីថ្នាក់រដ្ឋាភិបាលក៏មានលក្ខណៈខ្សែឆ្លៃនិយមនៅក្នុងក្រសួងមួយចំនួនដែរណាគឺដូចជាក្រសួងរាយនៅខាងពលជាដើមអពុកជារដ្ឋមន្ត្រីកូនជារដ្ឋលេខាធិការហើយនេះយើងមិនទាន់រាប់បញ្ចូលនៅក្នុងសមាជិកផ្សេងទៀតផងតែខ្ញុំមើលឃើញថាជាទិដ្ឋភាពមួយដែលមានការប្រែប្រួលខ្លាំងពិសេសនៅពេលដែលការដឹកនាំក្បាលម៉ាស៊ីនរដ្ឋាភិបាលហ្នឹងគឺជាសភាឯកបកកាលពីថ្ងៃទី22ខែកញ្ញាកន្លងទៅលោកហ៊ុនសែនក៏បានស្នើតែងតាំងមន្ត្រី207នាក់ទៀតឲ្យធ្វើជាទីប្រឹក្សារដ្ឋាភិបាលដែលមានឋានៈស្មើនឹងរដ្ឋលេខាធិការរហូតដល់ឋានៈស្មើឧបនាយករដ្ឋមន្ត្រីក្រៅពីនេះការពីពាក់កណ្ដាលខែកញ្ញាផងដែរនោះលោកហ៊ុនសែនក៏បានតែងតាំងមន្ត្រីជិត300នាក់ផ្សេងទៀតឲ្យធ្វើជាទីប្រឹក្សាផ្ទាល់ជាជំនួយការជាលេខានិងជាសមាជិកនៅក្នុងក្រុមពិធីការក្នុងខុទ្ទកាល័យរបស់លោកផងដែរ។